រៀនចប់ធ្វើការងាររោងចក្រសំសល់បានឡានមួយគិតថាថ្ងៃខាងមុខទិញផ្ទះមួយទៀតតែលោកថាមានប្រពន្ធមានកូនអីទៅយើងវាស្រួលឲ្យកូនរៀនសូត្រនៅភ្នំពេញអីគេ Yes. អើយចេះតែប្រឹងទៅធ្វើការខ្លះអន្សំខ្លះទៅគឺមិនសមត្ថភាពយើងនេះប៉ុណ្ណឹងតាមសមាជីវោទៅ គិតទៅកូនដែលមានកំណើតវាមិនដែលឲ្យឪពុកម្ដាយពិបាកទេអានោះវាចេះផឹកមែនប៉ុន្តែវាឲ្យឪម៉ែពិបាកទេព្រោះដីលក់អស់ហើយអត់មានអីធ្វើស្រែទេគោក៏លក់ដែរអត់មានអីនៅពិបាកកាត់ស្មៅចិញ្ចឹមទេមួយយ៉ាងដែរប៉ុន្តែថ្ងៃនេះចង់ទៅរកមើលអាហេងហ្នឹងវាមិនដូចកូនយើងកូនយើងវាល្អហើយអាហ្នឹងតែវាអត់ល្អអញជាប់តែងាយមើលឯងទៅលេងតែឯងមើល ជួយអូអានេះនៅផ្ទះ អ៊ំជើងទៅណាអ៊ំ អូអញណាមកមើលលេឯងហ្នឹងអត់តែកាត់ស្មៅទេគេដែរ អត់ហងអ៊ំទៅមកពីភ្នំពេញ អឺមកពីពេញហ៎ បាទអ៊ំ អើយហើយសុខសប្បាយហ៎ សុកតអ៊ំសុកធម្មតា ណាហើយឥឡូវនៅពេញហ្នឹងឯងធ្វើការងារអីហ៎អញគាត់បាត់គួយគួយមក ធ្វើការរោងចក្រណាអ៊ំ ការរោងចក្រ បាទ អើយឯងរៀនរៀនចប់ហើយតើឯង ចប់ហើយអ៊ំចប់ឆ្នាំទៅមិញ កាលមុនអញជួបឯងឯងកាត់ស្មៅ បាទអ៊ំ ឥឡូវប្រហែល4ឆ្នាំក្រោយឯងធ្វើការរោងចក្រ អ៊ំធ្វើម៉េចបើយើងវាជំនាញយើងវាធ្វើការរោងចក្រអញ្ចឹងអ៊ំធ្វើម៉េច អើវាអញវាអាណិតឯងដែរហើយ បាទអីទេអ៊ំ អញឮសូរថាប្រាក់ខែប្រហែលណា តិចតួចអ៊ំមករស់មករស់ហ្នឹងអ៊ំអើយក ូនអញ300ជាងណាកូនអញណាហើយបានប៉ុណ្្នឹងហ៎អានេះជាងអានេះអានេះ100ជាង200អស់ហើយហី បាទអីទេអ៊ំបានប្រហែលយើងប៉ុណ្ណឹង អូហើយសើមានឡានមានអីជីទៀត ហ្នឹងសំអ៊ំអើយសំពីរឆ្នាំ ណែបងមនុស្សគេហើយឡានហ្នឹងបើមិនចឹងឯងទិញខ្ចីលុយធនាគារទៀត ស្រាប់អ៊ំគិតទៅធ្វើម៉េចហ៎បាទនេះ ហើយចុះឯងខំខំហ៎វាលុយប្រមាណណាសមត្ថភាពអីជីតែកង់កាចាស់ម៉ូតូអីហ្នឹង អ៊ំកុំមើលងាយសមត្ថ ហើយមើលកូនអញគេធ្វើការងារក្រុមហ៊ុនវាជីតែម៉ូតូទេហើយចេះដាក់ខ្លួនគេផងអាការងាររោងចក្រសោះមួយឲ្យក្មួយហើយវាជពាក់គេបងក អត់អីទេអ៊ំខ្ញុំធ្វើតាមសមត្ថភាពខ្ញុំដឹងហើយខ្ញុំមិនឲ្យជពាក់គេទេ អេអញចេះតែបារម្ភទៅព្រោះយើងធ្វើការងាររោងចក្រអីអើយហាហើយហើយហើយឡានហ្នឹងកាលណាដាច់ អត់ដាច់ទេអ៊ំខ្ញុំទិញឲ្យលុយគេអស់ហើយ បាច់បោកអញអញជឿ ខ្ញុំដឹងប្រាប់អ៊ំឯងថាម៉េចអីចឹង ណាអើយហើយឥឡូវហ្នឹងមិនគិតគូជីវិតអីមិនតា ទេថាសំលុយទិញផ្ទះមួយទៀតហើយបានយកប្រពន្ធអ៊ំ ឯងឯងគិតគូស្អីរលុយទៅអាឆ្នាំលៀបទៅឯង ទៀតហើយហើយអ៊ំមកកាត់ស្មៅគោថ្ងៃហ្នឹងយោ កាត់អីអញលក់ដីអស់តានេះ ចឹង ឯងធ្វើដូចដឹងអានេះកូនអញអាកលងធัวអញហ្នឹង ហ្នឹង អញឲ្យវាអស់ហើយអានោះវាស្រួលហើយស្រួលអើត ស្រួលហើយចឹងអ៊ំលែងបាក់កាត់ស្មៅគោ លែងបាក់ហើយឲ្យអញនឹងស្រួលហើយវាក៏ស្រួលទៀតតែខែវាជាង300អានោះ 300ហើយមិនដែរអ៊ំកូនឲ្យមួយខែហ្មង មួយខែជួនកាលវាឲ្យអញបាន200,000ប៉ុន្តែវាយកទៅវិញថ្លៃអញ្ចឹងណាហើយតែធ្វើម៉េចអាគ្នាត្រូវការចាយឲ្យដូចយើងនៅផ្ទះស៊ីអំបិលប្រហុកអីទៅ អីទេបានប៉ុណ្ណឹងក៏បានដែរអ៊ំគេឲ្យហ្មងយើងយកប៉ុណ្ណឹង ហើយថ្ងៃជពាក់លុយគេបានណា អត់ទេអត់មានជពាក់ណាគេទេ អញមិនជឿអញមិនជឿឯងក៏មានអញជឿប្រហែលកូនអញនៅពាក់លុយគេឯងធ្វើការឧចាពាក់លុយគេ ខ្ញុំបាក់ប្រាប់អ៊ំឯងណាឥឡូវបើអ៊ំជឿក៏ខ្ញុំដឹងប្រាប់អ៊ំឯងថាម៉េច អឺហើយអ៊ំអីអូនពងធ្វើហ្នឹង ពភាសាគ្នាលេខអស់ហើយ អ៊ំខ្ញុំរាប់អញទៅអត់ឃើញ អូអញដឹងហើយមិនបាច់និយាយ ដឹង អស់ប្រហែល លើកនេះ10 តបគេ 10ប្រអប់វានាំគ្នាវាមកឈុល អញទៀតហើយអើទៅប្រហែលក៏ប្រហែលតាហើយគិតគូទូទាត់លត់សាយមក អត់ឡើងទេដល់50000ដែរអ៊ំឯងគុណនឹង10ទៅ 50,000 ហ្នឹងហើយបញ្ចុះអ៊ំឯងណៃតកព្រោះអាណិតអ៊ំឯងដែរបងប្អូនមក អាញហើយអាញហីឯងនិយាយកូនអញខ្លាញមិនឯងចង់បានប្រហែលនេះអញសល់ប្លង់ផ្ទះមួយទៀតឯងអត់ខ្វល់ទេលុយកាក់ក៏មកឌីលកូនអញខ្លាញអញសុកចិត្តអញប្រាប់ឯងលក់ផ្ទះអញហើយអញទៅនៅវត្តក៏បានដែរ បាទអ៊ំបាទបាទ ការឆ្លាញ់កូនយល់ទេកូនអញកលើងធေါ်ប្រាក់ខែវាជាង300 បាទ ឯងលក់ដូរប៉ុន្មានប្រហែលមាសមេអា បាទអ៊ំឲ្យដល់អ៊ំទូទាត់ឲ្យអត់អី ឥឡូវមិននិយាយច្រើនទេទៅសិន ថាមកអញទូទាត់ឲ្យ ហ្នឹងអញ្ចឹងលាទៅវិញអញ្ចឹងអ៊ំ ទៅទៅទៅ បងទៅវិញណា លុយកាក់មិនសំខាន់មិនសំខាន់ចំពោះអញបន្តិចឡើយអឺ ខាន់ខាន់អ៊ំឯងទូទាត់មកអត់អី ណា អ៊ំខ្ញុំមិនមែនចេះតែថាអីទេប៉ុន្តែគ្រាន់ថាជួយណែនាំកូនអមឯងខ្លះទៅកុំឲ្យផឹកដល់ថ្នាក់លក់ដីលក់ធ្លីវាខូចសុខភាពហើយវាអស់លុយអស់កាក់អស់ទ្រព្យ ឯងទៅខ្វល់ស្អីអាកូនអញប្រាក់ខែមកកកូកអញប្រាប់ទេអញអត់ខ្វល់ទេលក់ចោលអស់អញអត់ខ្វល់ទេ អញ្ចឹងអមឯងសម្រាប់ថាលក់ផ្ទះហើយទៅនៅណាចុះ វត្ត នៅវត្ត វាមិនដែលអញទៅនៅវត្តហើយវាទៅជំរុញអញទៅលក់ប្លង់វត្តទេ ដល់ឯងគិតទេខ្ញុំមិនដឹងទេជួយបានមិនតិច កូនអញប្រាក់ខែជាង300